អ្នកភូមិម្នាក់បានដាំបាយនៅលើផ្ទះរបស់ខ្លួនហើយបានជ្រុះភ្លើងកត់ទុយអស់ធ្លាក់ទៅលើស្មៅនិងព្រៃនៅក្នុងដីឡូទំនេរមួយកន្លែងដែលស្ថិតនៅជាប់ផ្ទះរបស់គាត់នោះបង្កឲ្យមានការឆាបឆេះយ៉ាងសន្ធោសន្ធៅតែម្ដងពេលនោះអាជ្ញាធរនិងសមត្ថកិច្ចព្រមទាំងកម្មកងកម្លាំងការពារបានចេញទៅអន្តរាគមន៍ព្រមទាំងរាយការណ៍ជូនអ្នកទរគីភ័យពេលនោះអាជ្ញាធរនិងសមត្ថកិច្ចព្រមទាំងកងកម្លាំងប្រជាការពារបានចេញទៅអន្តរាគមន៍ព្រមទាំងរាយការណ៍ជូនក្រុមអ្នកទរគីភ័យឲ្យជួយនាំយករថយន្តទរគីភ័យចំនួន2គ្រឿងទៅបាញ់បន្លត់ទៅប្រលត់ទៅវិញទាំងស្រុងហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 3:35 នាទីរសៀលនៅថ្ងៃទី1ខែឧសភាឆ្នាំ2024នៅក្នុងដីឡូតំទំនេរមួយកន្លែងស្ថិតនៅតាមបណ្ដោយផ្លូវលំនៅក្នុងភូមិចាក់ជ្រូកឃុំសំរោងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញសមត្ថកិច្ចបានដឹងថានមុនពេលកើតហេតុមានអ្នកភូមិម្នាក់ដែលមានផ្ទះនៅជាប់ដីឡូខាងនោះបានដាំបាយនៅលើផ្ទះរបស់គាត់បានប្រើចង្ក្រានដុតអុសគណៈនោះស្រាប់តែភ្លើងកន្ទុយអុសបានជ្រុះធ្លាក់ទៅលើស្មៅនិងព្រៃនៅក្នុងដីឡូជាប់ផ្ទះរបស់គាត់នោះទៅបង្កឲ្យមានការឆាបឆេះយ៉ាងសន្ធោសន្ធៅតែម្ដងជាហេតុធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយភ្លាមៗនោះកងកម្លាំងអាជ្ញាធរមានសមត្ថកិច្ចពោធិ៍សែនជ័យព្រមទាំងប៉ុស្តិ៍សំរោងក្រមនិងកម្លាំងបជាការពេបានចេញទៅធ្វើការអន្តរាគមន៍ទៅប្រភពដដែលបានដឹងថាបន្ទាប់មកដោយសារតែមើលឃើញស្ថានភាពមិនអាចបន្លត់បានទើបរាយការណ៍ជូនក្រុមអ្នកបរិគីភ័យដើម្បីឲ្យជួយព្រោះមានការព្រួយបារម្ភខ្លាចឆេះដល់ផ្ទះអ្នកភូមិក្រោយមកក៏មានរថយន្តបរិគីភ័យ2គ្រឿងបានចេញទៅបាញ់បន្លត់រហូតទៅដល់ភ្លើងរលត់ទៅវិញទាំងស្រុងទន្ទឹមនឹងនោះអាជ្ញាធរក៏បានធ្វើការណែនាំដល់ប្រជាពលរដ្ឋឲ្យមានការប្រុងប្រយ័ត្នខ្ពស់ចំពោះគ្រោះអគ្គិភ័យដែលបានកើតឡើងនៅពេលនេះ